បាទជម្រាបសួរទៅដល់បងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះព្រំវិចិត្រហើយខ្ញុំគឺចំណាក់ស្រុកមកពីខេត្តស្វាយរៀងមកលូននៅទីជ័យភ្នំពេញខ្ញុំក៏បាទធ្វើការសិក្សាបន្តជាមួយនឹងបាទជំនាញខាងផ្នែកសុខាបាលនៅវិទ្យាស្ថានជាសាស្ត្រសុខាបាលខេត្តប្រភូមិនខ្ញុំក៏ធ្វើការបាទលក់ដូរជាអាជីវករនៅបាទខាងផ្សារចំពោះវត្តផងដែរហើយចំរដូវកាលដែលធ្វើការលក់ដូរនោះគឺជារដូវវស្សាបាទប្រហែលមែនតើតទៅនឹងការបាទលក់ដូរត្រាថៃអ្វីដែលពីបាទទីនោះគឺរៀនផងលក់ដូរផងអត់មានប្រាក់ចំណូលទេពិបាកមែនតើបាទក្រោយពីរៀនចប់ក៏បានប្រាក់ខែបន្តិចបន្តួចជាមួយនឹងបាទជំនាញនឹងផងដែរបាទត្រឹមតែ2ទៅ300ដុល្លារទេអញ្ចឹងក្នុងការចាយវាអត់គ្រប់គ្រាន់ទេក្នុងជាមួយនឹងជីវភាពព្រោះថានៅរឿងទីពេញគឺពិបាកណាស់ក្នុងការរស់នៅដល់ពេលដែលយើងមានប្រាក់ចំណូលតិចតួចនេះគ្រាន់តែໃຊ້ទឹកໃຊ້ភ្លើងបាទជាមួយនឹងការចាយវាគឺអត់គ្រប់គ្រាន់ទេបាទខ្ញុំក៏គិតចង់ធ្វើជាមួយនឹងការងារមួយដែលរកប្រាក់ចំណូលបានច្រើនហើយអត់ចង់ធ្វើការងារបាទអត់គេទេចង់ធ្វើអាជីវកម្មដោយខ្លួនឯងបាទក៏ប៉ុន្តែមានមិត្តភក្តិខ្ញុំម្នាក់គឺលោកកាក់ដីបានជម្រាបជាមួយនឹងអាជីវកម្មជាមួយនឹងក្រុមហ៊ុន RSV ខ្ញុំក៏បានបាទធ្វើការសិក្សាជាមួយហើយសង្កេតថាផលិតផលនេះគឺប្លែកគាត់តែលៀបគឺអាចដោះស្រាយបញ្ហាសុខភាពបានក៏ប៉ុន្តែកន្លងមកគឺខ្ញុំអត់ជឿទេដំបូងឡើយបាទកាក់ដីតែតែប្រាប់ខ្ញុំថាវិចិត្រថាធ្វើការងារហ្នឹងល្អបាទគឺផលិតផលក៏ល្អដែរខ្ញុំអត់ជឿបាទក៏ប៉ុន្តែខ្ញុំក៏បានធ្វើការងារជាបាទ part time គឺជាអ្នកបាទគ្រូបង្គោលប្រចាំក្រុមហ៊ុនទៅការសិក្សាឬក៏បង្រៀនជាមួយនឹងបាទជំនាញផលិតផលហើយលោកអគ្គនាយកបាទគឺនៅបាទសុខណៃនេះក៏បានឲ្យខ្ញុំក៏ចាប់បានធ្វើអាជីវកម្មផងសិក្សាជាមួយនឹងផលិតផលផងហើយខ្ញុំគិតថាផលិតផលល្អអាជីវកម្មល្អអញ្ចឹងក៏ខ្ញុំប្រឹងប្រែងក្នុងការបង្កើតនៅវីដេអូឃ្លីបដើម្បីឲ្យបងប្អូនទាំងអស់គ្នាមានទំនុកចិត្តនិងជំនឿចិត្តក្នុងការធ្វើបាទហើយខ្ញុំក៏ចាប់បានជឿជាក់ជាមួយនឹងផលិតផលរបស់ក្រុមហ៊ុន RSV ជាពិសេសគឺគម្រោងអាជីវកម្មរបស់ក្រុមហ៊ុន RSV ទាំងដងហើយខ្ញុំក៏ចាប់បានធ្វើម្ដងហើយម្ដងទៀតដោយភាពបាទអត់ធ្មត់ហើយតែព្យាយាមបាទលើដំបូងនេះគឺខ្ញុំទទួលបាននៅបាទភាពជោគជ័យហើយប្រាក់ចំណូលក៏បានខ្ពស់ផងដែរបាទរហូតដល់ 5,000 ដុល្លារបាទហើយអ្វីដែលពិសេសនោះគឺក៏សូមថ្លែងអំណរគុណបាទលោកណាសរីអូម៉ាផ្ដល់ជូននៅកាដូដ៏ពិសេសគឺបាទរយន្ត Lexus 330ដែលរួមខ្ញុំបាទផងដែរបាទសូមអរគុណទៅដល់លោកណាសរីអូម៉ាហើយក៏អរគុណដល់លោកបាទ CM ពីលោកវ៉ាន់សុភាណូជាបាទអ្នកគ្រប់គ្រងនៅខាងប្រទេសកម្ពុជាផងដែរហើយអរគុណជាមួយនឹងក្រុមការងារដែលជួយលើកទឹកចិត្តហើយប្រឹងប្រែងធ្វើការងារជាមួយគ្នាបាទដោយទាំងបបិបាទាំងស្រួលអីគឺបាទឆ្លងកាត់ជាមួយគ្នាតែម្ដងអរគុណបាទអញ្ចឹងជាចុងក្រោយគឺខ្ញុំផ្ដាំផ្ញើទៅដល់បងប្អូនអ្នកគ្នាដែលចង់ធ្វើអាជីវកម្មជោគជ័យកុំភ្លេចណាជាមួយនឹងក្រុមហ៊ុន RSV គឺទទួលបាននៅបច្ចុប្បន្នបបិប្រកបហើយជាពិសេសជាមួយនឹងផលិតផលដ៏ពូកែផងដែរបាទអរគុណច្រើនបាទសូមបាទជម្រាបលា